Wow, look at this. OK បងប្អូនខ្ញុំមកដល់នេះហើយអឺទូជីសូហើយកន្លែងនេះគឺកន្លែងល្អមែនតើបាទគេទាំងបើកចដើណាបាទចដើឡើងពីទឹកខាងកើតខ្ញុំយករូបទី2ដើម្បីធ្វើ photo review នៅនេះតែម្ដងអញ្ចឹង OK តោះមើលដល់គ្នាតើរូបអីគេ? OK ខ្ញុំនឹងធ្វើ photo review សម្រាប់ top fan បាទម្នាក់ទៀតគឺឈ្មោះបាទសារ៉ាត់វិនបាទអញ្ចឹងគាត់ជា top fan ដែរ top fan ដែរអញ្ចឹងខ្ញុំចូលទៅកាន់រូបគាត់តែម្ដងបាទ OK អញ្ចឹងរូបគាត់បាទទី1គឺទៅក្នុងចំណុចល្អគឺចំណុចល្អគឺគាត់អឺគាត់ចេះយកគាត់ថាស្លឹកឈើដែលមានឬក៏ផ្លែឈើនេះបាទស្លឹកបែបបាទមូលមូលនេះដែលភ្ជាប់ជាមួយនឹងតងនោះគឺប្រចាំតែម្ដងអញ្ចឹងវាអញ្ចឹងវាភ្ជាប់គ្នាធ្វើឲ្យទៅជាសាច់រឿងតែមួយអញ្ចឹងណានេះជាចំណុចល្អរបស់គាត់អញ្ចឹងការ control ពន្លឺប្រច័នរបស់គាត់គឺបានល្អបាទជាមួយនឹងផ្ទៃមេឃពណ៌ខៀវឃើញទេបាទអញ្ចឹងវាឆ្លុះឆ្លុះស្អាតតែម្ដងបាទមើលទៅសន្ទុនអញ្ចឹងគាត់ថតនេះថតប្រហែលជាពេលថ្ងៃឬក៏ល្ងាចអីចឹងណាបាទដើម្បីបានមេឃពណ៌ពណ៌ពណ៌ blue ដូចនេះបាទអញ្ចឹងតើតងចំណុចខ្វះខាតរបស់គាត់ OK អញ្ចឹងគាត់ទុក negative space ច្រើនណាស់បាទជា space ដែលអត់ប្រយោជន៍នេះបាទអញ្ចឹង space នេះ space អត់ប្រយោជន៍ទេអញ្ចឹងយើងមើលទៅវាបើសិនគាត់លេង minimalist បាទ minimalist បាទតិចតួចណាអញ្ចឹងគាត់អាចយកទងហ្នឹងគឺដាក់ចំកណ្ដាលនេះតែម្ដងបាទទងដាក់ចំកណ្ដាលហើយនឹងនេះនេះតែម្ដងបាទអញ្ចឹងវាអាចចែក space សងខាងលើក្រោយអញ្ចឹងទៅវា balance គ្នាបាទអញ្ចឹងដល់ពេលគាត់ដាក់តាមខាងចេះអញ្ចឹងវាធ្វើឲ្យធ្ងន់វាស្រាលខាងនេះបាទធ្ងន់ខាងនេះស្រាលខាងនេះអញ្ចឹងវាអត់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 សូវតាក់ផ្នែកទេ OK បងវិញគឺយើងអាចព្យាយាមសង្គ្រោះបាទអញ្ចឹងសង្គ្រោះយ៉ាងម៉េចគឺយើងអាចយើង crop បាទដោយសារយើងសល់ space ដែរយើងសាក crop អញ្ចឹងយក auto មកតែយើងសង្គ្រោះបានប៉ុណ្ណាអញ្ចឹងយក zoom ស៊ីនមក OK យើង crop អស់អានោះមកថាដោយសារគេនោះវាអត់មាននេះបើយើងចូលកដាលចេះយើងគិតថាវាណែនពេកហើយវាអានេះវាវាចូលដល់គែមខាងក្រោមពេកអត់ស្អាតទេអញ្ចឹងការសង្គ្រោះរបស់គាត់គឺអាចបើអាចយើងយក rule assert ជាមួយនឹងអឺអឺលោកខែហើយចំកដាលបាទអញ្ចឹង rule assert តែចំកដាលអញ្ចឹងអឺវាអាចសង្គ្រោះបានប៉ុណ្ណេះប៉ុន្តែវានៅតែទលាខាងនេះចឹងចឹងបាទហើយមួយទៀតយើងអាចយើងជ្រើស ratio ផ្សេងផ្សេងដូចជាការ៉េអីចឹងណាតែយើងសង្គ្រោះបានអត់ការ៉េនេះល្អតងចំកដាលហើយនេះចូល rule assert ដែរជិះមកតែចំដាច់ខាងនេះអញ្ចឹងការ៉េបានប៉ុណ្ណេះហាយើងអត់ដឹងថាយ៉ាងម៉េចទៅអញ្ចឹងបើសិនយើង rotate rotate ខុសខុស style របស់នេះហើយបាទអញ្ចឹង OK អញ្ចឹងយើងសង្គ្រោះបានតែប៉ុណ្ណេះទេប៉ុន្តែក៏អត់សូវពេញចិត្តដែរប៉ុន្តែកុំឲ្យយើងអឺនេះពេកអញ្ចឹងណាបាទកុំឲ្យវាអឺតលីពេក OK បងប្អូនសង្ឃឹមម្ចាស់រូបពេញចិត្តក្នុងការ review រូបរបស់ខ្ញុំហើយនឹងទទួលបាននៅ concept idea គំនិតមួយចំនួនសម្រាប់កែច្នៃរូបរបស់គាត់តែបន្តទៀតអញ្ចឹងកុំភ្លេច comment ខាងក្រោមសម្រាប់រូបបងប្អូនដែលចង់ធ្វើចង់ឲ្យខ្ញុំធ្វើ review បន្តបាទអញ្ចឹងកុំភ្លេច your photo is your reward បាទជួបគ្នាវីដេអូក្រោយ។